ប្រទេសអាល្លឺម៉ង់ប្រួយបារំងខ្លាចជំនោះរវាងជម្លោះអ៊ុយក្រែននិងរុស្ស៊ីជាចូលទឹកដីរបស់ខ្លួនចំនួនបាតុករគាំទ្ររុស្ស៊ីបានកើតឡើងនៅប្រហែលថ្ងៃចុងក្រោយនេះនៅប្រទេសអាល្លឺម៉ង់នៅថ្ងៃអាទិត្យមនុស្សប្រហែល800នាក់បានធ្វើបាតកម្មនៅ Frankfurt ទីក្រុងហិរញ្ញវត្ថុរបស់អាល្លឺម៉ង់ដើម្បីទាមទារឲ្យឈប់មានសកម្មភាពរង្អើងទៅលើអ្នកនយោបាយភាសារុស្សីនៅប្រទេសអាល្លឺម៉ង់បាតកម្មរបស់អ្នកនយោបាយភាសារុស្សីត្រូវ ព្រឹត្តិះក្នុងបាតកម្មគំត្រអ៊ុយក្រែនដែលមានអ្នកចូលរួមប្រមាណ2500នាក់គឺជាច្រើនជាងចំនួនបាតកោគំត្ររុស្ស៊ីដល់ទៅ3ដងហាងទំនាញរបស់រុស្ស៊ីប្រឡាក់ប្រតិបត្តិដោយឆ្នាំព័រចំណែកអ្នកនយោបាយភាសារុស្សីត្រូវបានគិជាប្រទេសផ្ដះសានៅតាមផ្លូវករណីឬអើងរកកូនសហគមន៍រុស្ស៊ីបានកើតឡើងកាន់តែច្រើននៅអាលម៉ង់គិតចាប់ពីរុស្ស៊ីធ្វើសង្គ្រាមឈ្លានពាននៅអ៊ុយក្រែន តាមរបាយការណ៍ផ្លូវការរបស់ប៉ូលីសអាល្លឺម៉ង់នៅក្នុងរយៈពេលមួយខែបានសង្គ្រាមអ៊ុខ្រែនផ្ទុះឡើងគឺការសងកលឃើញថាមានបាត់ដមឺនប្រជាជនរុស្ស៊ីចំនួន383ករណីនៅប្រទេសអាល្លឺម៉ង់ប៉ូលីសអាល្លឺម៉ង់បានរកឃើញផងដែរថាមានបាត់ដមឺនប្រជាជនជនជាតិអ៊ុខ្រែនចំនួន181បាត់ដមឺននៅអាល្លឺម៉ង់មានប្រជាជនដើមកំណើតរុស្ស៊ីប្រមាណ2.7លាននាក់ចំណែកជនជាតិអ៊ុខ្រែនមានចំនួនត្រឹមតែ ៣.៤%ប៉ុណ្ណោះប៉ុន្តែនៅមួយខែនេះអាល្លឺម៉ង់បានទទួលបន្តថែមទៀតនៅជួរភីខ្លួនអ៊ុយក្រែនជាង៣.៤%ដែលរត់ចេញពីសង្គ្រាមឆ្លៀនពៀនរបស់រុស្ស៊ីនៅអ៊ុយក្រែនតាមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាល្លឺម៉ង់អញ្ញាធិបផ្នែកសន្តិសុខនៅតានដានមើលឲ្យបានលាន់អន់បំផុតដើម្បីឲ្យដឹងថាតើជ unct ជាតិរុស្ស៊ីនិងជ unct ជាតិអ៊ុយក្រែនដែលនោះនៅប្រទេសអាល្លឺម៉ង់អាចប្រឈមនឹងគ្រោះថ្នាក់ដ៏កំរិតណា សម្រាប់រដ្ឋមន្ត្រីអាលម៉ង់លោកស្រីណាន់ស៊ីវ៉ាសឺអញ្ញាធិរអាលម៉ង់ត្រូវតាមមើលរឿងនេះដោយប្រយ័ត្នប្រយែងបំផុតដើម្បីធួយណាការពារកម្អល់មានចំនួនរុស្ស៊ីអ៊ុយក្រែនអាចហោះចូលមកដល់ប្រទេសអាលម៉ង់នៅថ្ងៃអាទិត្យប៉ូលីសនៅទីក្រុងហ្វ្រង់ហ្វឺតបានដាក់រណាំងខណ្ឌដើម្បីបង្ការកម្អល់ក្បួនដង្ហែរបស់ក្រុមប៉ាតកោគមត្ររុស្ស៊ីនិងប៉ាតកោគមត្រអ៊ុយក្រែនអាចជួលប៉ះទង្គិចគ្នា ក្រៅពីទីក្រុង Frankfurt បាតកម្មរបស់អ្នកគាំទ្ររុស្ស៊ីត្រូវបាន ريب ចំនៅតាមទីក្រុងទៅតូច3ផ្សេងទៀតរបស់អាល្លឺម៉ង់ដែលនៅក្នុងនោះបាតកកបានលើកបដាដកតោចការរឹសអើងស្អប់ប្រឆាំងអ្នកនយោបាយភាសារុស្ស៊ីនៅអាល្លឺម៉ង់បាតកម្មគាំទ្ររុស្ស៊ីធ្វើឡើងក្នុងហាត់ផលប្រជាងតត្វាសកម្មភាពរឹសអើងប្រកាន់ពូជសាសន៍ទៅលើអ្នកនយោបាយភាសារុស្ស៊ីនៅអាល្លឺម៉ង់ ក៏បន្តនេះស្រាវជ្រាវនៅសាកលវិទ្យាល័យ Otto von Kerke នៅ Magdeburg វិភាគថានៅក្នុងចំណោមបាតកោដែលចូលរួមក្នុងបាតកម្មគំរូរុស្ស៊ីគឺប្រកាសថាមានអ្នកគំរូលោកពូទីននិងមួយចំនួនផ្សេងទៀតជាអ្នកមិនចុះចិត្តលោកពូទីនប៉ុន្តែពួកគេចង់ការពារកម្អៅរុស្ស៊ីខូតមុខមាត់ខ្លាំងបាទទុបីរុស្ស៊ីធ្វើសង្គ្រាមជ្រៀនពៀតនៅឲ្យកានក្ដី នៅក្នុងលិខិតផ្ញើទៅកាន់ចាវ៉ៃក្រុងបែកឡាំងឯកការទូតអ៊ុយក្រែនប្រចាំប្រទេសអាល្លឺម៉ង់បាននិយាយឫកគុណអញ្ញាធិរអាល្លឺម៉ង់ដែលបានបើកភ្លើងខៀវអនុញ្ញាតឲ្យក្បួនដង្ហែគូអស្ខ្វាអ៊ីនច່າງដូចនេះចាវ៉ៃក្រុងបែកឡាំងវិញបានឆ្លើយតបទៅវិញថាលោកស្រីយល់ពីកំហឹងធីចាប់របស់អ៊ុយក្រែនក៏ប៉ុន្តែអាល្លឺម៉ង់មិនអាចហាមឃាត់បាតកម្មលើកទូងជាតិរុស្ស៊ីបានទេ ជពអតបតព័ត៌មាននេះសូមជម្រាបតបទៅនេះជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា